ួយខ្ញុំបានអផលលយចយក្នុងខ្សែភាពយន្តអប់រំថ្មីម៉ែឲ្យកូនសុំទោសដែលកូនធ្វើឲ្យម៉ែខកចិត្តគឺជាស្នាដៃទី2បន្តអំពីរឿងធ្វើល្អបានអ្វីមកវិញជួយរៀនតដៃណែឈប់ចាញ់ដល់នេះចាញ់ដែលជាការនិពន្ធដឹកនាំនិងសម្ដែងដោយខ្លួនឯងដឹងថាលោកគ្រូគាត់សួរសំណួរថាម៉េចទេបានឯងថាចេះខ្ញុំមកដឹងផងលោកគ្រូមានការផ្ដល់កិត្តិយសអំពីសំណាក់តារាភាពយន្តជើងចាស់3រូបគឺបងប្រុសជាសំណាងបងស្រីស្វែងសិយាតាអូនសំឡាញ់យុបមិញបងទៅសពឃើញថាកូនរបស់យើងនេះគឺអ្នកមានបុណ្យមកចាក់ឈាមនិងបងសមុទ្រស្មានតែខ្ញុំមិនដឹងឯងលុយភាគរយរាល់ខែរបស់ខ្ញុំបាត់ទៅណាមានការសំណុំពរពីលោកយុសាឡាសូមឲ្យយើងកែឈ្មោះចំណងជើងពីទឹកថ្លុកដានជើងក្រុម3ទៅទឹកថ្លុកដានជើងកោវិញដើម្បីឲ្យត្រូវជាមួយនឹងឈ្មោះភូមិដែលខ្ញុំមានការភាកបើមែនតើដែលខ្ញុំមិនដឹងសោះថានៅក្នុងភូមិនោះគឺមានឈ្មោះដូចទៅនឹងចំណងជើងរឿងរបស់យើងអញ្ចឹងគាត់ថាខុសពីកោមកក្របីដូច្នេះប្រូយើងស្ដាប់ទៅរៀងច្រឡំតិចដោយសារតែយើងកែតម្រូវទៅតាមឈ្មោះភូមិអាសច្ចៈខ្ញុំទៅជាក្មេងភូមិឡើងដោយសារផកកាទឹកធ្លុកក្របីនឹងសោះមិនក៏មានអីទៅខ្លាញ់មិនកើតយល់ល្អព្រោះកន្លែងស្ងាត់ស្ងប់មើលម្នាក់ឯងទៅប្រយ័ត្នយំខ្វះគេពុទ្ធោកូនម្ដាយកូនមានវាសនាកើតក្នុងត្រកូលដ៏ស្ដុកស្ដំកូនមិនគួរណាមករងទុក្ខវេទនាចឹងទេរួមនឹងឈុតស្នេហាដ៏ផ្អែមល្ហែមតើពិតទៅបងមិនដែលខ្វល់ជាមួយពួកវាទេបងខ្វល់តែអ្នកណាដែលតែងតែតាមនៅក្បែរបងជារៀងរហូតមកជុំមកអាយមិនបាច់ចាំយូរទេចេញត្រៀមលើព្រឹកនេះហើយយប់នេះម៉ោង9ចេញហ្វូលតែម្ដងចឹងដាក់ស៊ីហ្វើហើយទៅនឹងមានធ្វើការឡាយនៅក្នុងเพจផ្លូវការ Diamond Media ជូនមកឲ្យបង